Welcome to the Voice of America in Khmer. Direct from Washington. The Voice of America. សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងកម្មវិធីផ្សាយរបស់ VOA វិទ្យុសំឡេងสหរដ្ឋអាមេរិកនៅព្រឹកថ្ងៃច័ន្ទទី20ខែតុលាឆ្នាំ2014នេះ នាមជើងពូជិននឹងសហការី VOA វិទ្យុសម្លេងសហរដ្ឋអាមេរិកសូមស្វាគមន៍អរលោកអ្នកពីរដ្ឋធានីវ៉ាស៊ីនតោនតតានីលោកឈឹមសមេតសូមជូនដើមរឿងព័ត៌មានសំខាន់សំខាន់លោកប្រធានាធិបតីអឺដូ غان នៃប្រទេសតួកគីនិយាយថាទេអំពីការផ្ដោលអាវុធឲ្យក្រុមជនអំបូគៀតដែលកំពុងប្រយុទ្ធតាមបៃតងកូបានី អញ្ញាតធទឹកគីមិនអញ្ញាតឲ្យមានការបដិលអោសិតនិងមហូបអាហារដល់ស្រុកក្រុងកូប៉ានីទេលោកនាយរដ្ឋមន្ត្រីអ៊ីរ៉ាអាប៉ាឌីទៅបំពេញទស្សនកិច្ចក្នុងប្រទេសអ៊ីរ៉ង់ក្នុងការផ្សាយរបស់ VOV វិទ្យុសម្លេងសហរដ្ឋអាមេរិកនៅពេលព្រឹកនេះពីទីក្រុងបាងកក មានសក្តីរីកាពីជនជាតិភៀតតិចរ៉ូហីងយ <Charlotte> ៉ាកាន់សាសនាអ៊ីស្លាមដែលបានគេចាត់ទុកថាបានទទួលរងការធ្វើទុកបុកម្នេញជាងគីបំផុតក្នុងពិភពលោកហើយពីរីទិនីភ្នំពេញមានសក្តីរីកាពីប្រវត្តិរបស់លោកប្រអាចឈួនអ្នកជ្រៀងច្បៃដល់ល្ងៃលបាយសូមអរលោកអ្នករងចាំស្ដាប់សក្តីរីកាទាំងនេះក្រៅព័ត៌មានអន្តរជាតិដែលជូនដោយលោកឈឹមសមេតប្រទេសតូគីបាននិយាយថា ខ្លួននឹងមិនផ្ដាល់អាវុធឲ្យពួកយុទ្ធជនគៀកក្នុងការប្រយុទ្ធរបស់ពួកគេប្រជាជនពួកជនសកម្មប្រយុទ្ធនិរដ្ឋអ៊ីស្លាមដើម្បីទ្រត្រាក្រុងកូប៉ានីដែលជាក្រុងសេរីមួយនៅចិត្តព្រំដែននៃប្រទេសទុគីទេកាលពីថាតិទលោកប្រធាននៃប្រទេសទុគីរីសេបតាយិបអឺដូកានបានហៅកងកម្លាំងគៀកទាំងនេះថាដូចគណៈកម្មការខឺឌីស្ថានដែរដែលបានធ្វើយុទ្ធនាការប្រដាប់អាវុធ30ឆ្នាំមកហើយ ដើម្បីអស់មានការត្រួតត្រាដោយខ្លួនឯងនៅក្នុងប្រទេសទូគីហើយដែលរដ្ឋាភិបាលកងអង្ការាបានទម្លាក់ព្រ័ត្របដិលឿ l កាលពីសប្តាហ៍មុនប្រទេសទូគីក្នុងសហរដ្ឋអាមេរិកបានចាត់ទុកគណៈកម្មកាខឺឌីស្ថានថាជាក្រុមភេរវជនមួយការប្រយុទ្ធគ្នាយ៉ាងសាហាវដើម្បីដណ្ដើមយកទីក្រុងកូប៉ានីមានធ្វើតតទៅទៀតដោយពួកមន្ត្រីសហរដ្ឋអាមេរិកបាននិយាយថា គំរូហាត់ប្រតិកម្មប្រកបរបស់ក្រុមចម្រុះបានបើកធ្វើការវាប្រហារតាមអាកាស8លើលើទីដៅរបស់ពួករ៉ាត់អ៊ីស្លាមក្នុងប្រទេសសេរីកាលពីយុគមិញដោយមានការវាប្រហារ6លើលើទីក្រុងកូប៉ានីផងដែរពួកអ្នកស្ម័គ្រចិត្តបាននិយាយប្រាប់ VOA សម្ដីសារៈអាមេរិកថាអញ្ញាធទុគីបានបញ្ជក់ពួកសកម្មជនខាងសិទ្ធិសង្គមមកពីប្រទេសបារាំងប្រទេសអាលម៉ង់ នឹងប្រទេសឯទៀតឯទៀតនៅសហភាពអឺរ៉ុបមិនអោយនាំយកឱសថនិងម្ហូបអាហារដែលគេត្រូវការខ្លះណាស់ចូលទៅក្នុងទីក្រុងកូប៉ានេះនៃប្រទេសសេរីទីពុតិជនសកម្មប្រជាតីនៃរដ្ឋអ៊ីស្លាមកំពុងខិតខំព្យាយាមវិជ្ជដណ្ដាមយកការទ្រត្រាឬក្រុងយុទ្ធសាសនេះនៃចិត្តប្រំដែនរវាងប្រទេសទូគីនិងប្រទេសសេរីក៏បង្កើតការប៉ុនប៉ងរបស់ពួកគេបានត្រូវបង្អាក់ដោយពួកយុទ្ធជនជួកនឹងការវិបហាតាមអាកាសដោយសាករដ្ឋអមេរិក ដោយអរីហាក់គីសកម្មជនខាងសង្គមកិត្តិម្នាក់មកពីប្រទេសបារាំងបាននិយាយប្រាប់ផ្នែកភាសាជាភាសាគៀកនៃ VOA សំឡេងសារ៉ាត់អាមេរិកពីព្រំដែនជាតិទីក្រុងកូប៉ានិថាអាជ្ញាធរទុតិយ៍គីមនមិនក្រន់តែបញ្ឈប់ការបញ្ជូនអាវសឹកនិងម្ហូបអាហារប៉ុណ្ណោះទេក៏ប៉ុន្តែក៏បានរៀបរៀងក្រមយុទ្ធជនក៏ប៉ុន្តែក៏បានរៀបរៀងក្រមយុទ្ធជនគៀក បានអោចចូលក្នុងប្រទេសសេរីវិញដើម្បីប្រយុទ្ធប្រឆាំងនឹងពួករដ្ឋអ៊ីស្លាមទីលោកហាក់គីថាត់នៅក្នុងចំណោមពួកអ្នកស្ម័គ្រចិត្ត10នាក់មកពីប្រទេសនេននៃសហភាពអរូបដែលថាត់នៅក្នុងប្រទេសតួកគីដើម្បីភៀសៀមឆ្លងកាត់ព្រំដែនចូលទៅក្នុងប្រទេសសេរីជាមួយជំនួយសង្គ្រោះលោកបាននិយាយប្រាប់ BOA សម្លេងសារ៉ាត់អមេរិកថាមនុស្សនៅក្នុងទីក្រុងកូបានីត្រូវការអោសសុទ្ធនិងសំភារៈប៉ែតខ្លាំងណាស់ លោកនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់ Haydar Al Abadi ធ្វើដំណើរទៅកាន់ប្រទេសអ៊ីរ៉ង់នៅខាងចន្ទនេះដើម្បីធ្វើការចចាជាមួយពួកមន្ត្រីសំខាន់សំខាន់របស់រដ្ឋាភិបាលក្រុងតេអរ៉ង់អំពីការប្រយុទ្ធរួមគ្នាប្រឆាំងនឹងពួកជនសកម្មប្រយុទ្ធរបស់អ៊ីស្លាមនិងអំពីចំណងកិច្ចត工程ខាងសេដ្ឋកិច្ចរវាងប្រទេសទាំងពីរនេះផងដែរការយឡ័យរបស់លោក Abadi បាននិយាយថាដំណើរទស្សនកិច្ចមួយថ្ងៃនេះ មិនគោលដៅប្រម៉ែប្រមូលកិច្ចខិតខំប្រឹងប្រែងក្នុងតំបន់ដើម្បីជួយប្រទេសអ៊ីរ៉ាក់ក្នុងសង្គ្រាមប្រឆាំងនឹងក្រុមភេរវកម្មនេះលោកនាយករដ្ឋមន្ត្រីនៃប្រទេសអ៊ីរ៉ាក់នាំយកពួករដ្ឋមន្ត្រីលោកខាងប្រេងអគិសនីសេដ្ឋកិច្ចនិងខាងពាណិជ្ជកម្មទៅកាន់ប្រទេសអ៊ីរ៉ង់ដែររដ្ឋាភិបាលក្រុមអ៊ីរ៉ង់និងរដ្ឋាភិបាលក្រុមបរដ័តធ្វើពាណិជ្ជកម្មជាមួយគ្នាមានតึกប្រាក់4200លានដុល្លារក្នុងមួយឆ្នាំ រដ្ឋាភិបាលប្រុងទីអេរ៉ង់ជាអ្នកគ្រប់គ្រងសំខាន់មួយដល់រដ្ឋាភិបាលប្រុងបាត់ដាត់ដឹកនាំដោយពួកស៊ីអាអ៊ីតហើយមានសក្តានុពលលាយការចាញ់ថាប្រទីអេរ៉ង់បានបញ្ជូនក្រុមទីហានទៅក្នុងប្រទីអរដើម្បីប្រយុទ្ធប្រឆាំងនឹងពួកជនសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមមានដឹកនាំក្រុមហុងកុងបានចាប់ប្រកាន់กองកម្លាំងបរទេសថាមានតាក់ទិនជាមួយបាតុកម្មលំអៀងទៅខាងលទ្ធិប្រជាធិបតេយ្យនៅក្នុងដានដីនេះនៃប្រទីជន នៅក <Adams> ្នុងសេចក្តីសំភារមួយតាមទូរទស្សន៍កាលពីយប់ថ្ងៃអាទិត្យលោកលើងឈុនជីងបាននិយាយថាបដកម្មច្រាំសัปដាហ៍មុខហើយនេះមិនមែនជាចលនាក្នុងប្រទេសទាំងស្រុងទេក៏ប៉ុន្តែទូជាយ៉ាងណាក៏ដោយក៏លោកបានប្រកែកមិនព្រមប្រាប់ឈ្មោះប្រទេសក្រៅទាំងនេះឬក្រុមដែលលោកជឿថាស្ថិតនៅពីក្រោយបដកម្មទាំងនេះឡើយអត្ថាធិប្បាយរបស់លោកលើងឈុនជីងនិយាយចិត្តថ្មីទៀត អំពីអធិបតីនៅក្នុងបណ្ដាញផ្សាយពលមានរបស់រដ្ឋនីតិបទចិនដែលបានចាត់ប្រក័នសារដ្ឋអាមេរិកនិងពួកប្រចាំប្រទេសឯទៀតឯទៀតថាបានសម្របសម្រួលការតវ៉ាទាំងនេះការពិព្រឹកថាអតីតពួកប៉ូលីសហុងកុងបានបះទុគេចជាមួយពួកប៉ាតកោដែលបង្ហាញភាពត�ច្រកខ្លាំងជាងមុនរវាងរដ្ឋថាប់ដាលនិងចលនាលំអៀងទៅខាងលទ្ធិប្រជាធិបតេយ្យ មេមុននោះដាក់ទឹកណា40ណាក់នៅបាត់ខ្លួននៅឡើយហើយបានត្រូវសន្មត់ថាស្លាប់អស់ហើយក្រោយពីមានភជុះទឹកកកមួយបានកាត់មីឡើងនៅលើផ្លូវឡើងភ្នំហិម៉ាឡាយាមួយដែលមានប្រជាប្រិយភាពកាលពីសប្តាហ៍មុនក្រមអ្នកស្វែងរកនេប៉ាល់ធ្វើដំណើរតាមឧធម្មពេកចៈបន្តពីនិតមើលតម្បន់ខ្ពស់ខ្ពស់នៅក្នុងអវ័យដែលខ្លាចទៅដែលបានខ្លាចជាលំដាប់ពីការជួយសង្គ្រោះ ទៅជិះកិច្ចប្រតិបត្តិការស្បៃរុកអ្នកឡើងភ្នំមានអ្នកឡើងភ្នំយ៉ាងតិចណា39អ្នកបានត្រូវបញ្ជាថាប្រកាសជាបានស្លាប់ហើយដោយមានរួមបញ្ចូលជនជាតិកាណាដាឥណ្ឌាអ៊ីស្រាអែលស្លូវ៉ាគនិងជនជាតិប៉ូឡូនក៏ប៉ុន្តែអ្នកស្លាប់ភាគច្រើនជាអ្នកជញ្ជូនអៃវ៉ាន់ជាតិនេប៉ាល់ពួក ಮಂತ್ರಿ យោធិននិយាយថាពួកគេសង្ឃឹមថាស្ថានភាពអាកាសល្អប្រសើរជាងមុននឹងជួយពនលឿនសកម្មភាព រោគជន់បាត់ខ្លួនទាំងនេះសហគមន៍ជនជាតិភៀតតិចរ៉ូហਿੰយ៉ាក្នុងប្រទេសភូមាគួរត្រូវចាត់ទុកថាជាសហគមន៍មួយត្រូវផាត់ចេញត្រូវធ្វើទុកបុកម្នងដែលអាចរងគ្រោះជាងគេបំផុតក្នុងពិភពលោកនេះជាការសន្និដ្ឋានរបស់ការសិក្សាស្រាវជ្រាវ2 ត្រូវទទួលចាំឡើងក្នុងរយៈពេល3ឆ្នាំដោយពិនិត្យមើលអំពីស្ថានភាពនេះក្នុងក្រមជន់គមៀនរត់នេះលោក स्टीव ჰ ែមមនអ្នកឆ្លើយឆ្លងព័ត៌មានរបស់ VOA រីកាពីកាល័យយើងប្រចាំតំបន់អាស៊ីអាគ្នេយ៍ក្នុងទីក្រុងបាងកកហើយលោកឈឹមសមេតប្រ ாய் សម្រួសេគដឹកឯកការនេះជួនដូចតទៅរបាយការណ៍ទីដែលបានត្រូវផ្សព្វផ្សាយកាលពីថ្ងៃសុក្រនៅក្នុងរាជធានីនៃប្រទេសมาเลเซียបានពិនិត្យមើលអំពីការរឹះអើង នឹងវិសមភាពដែលពួកជនអំโบរ៉ូហ៊ីញយ៉ាប្រឈមមុខបានបង្ហាញនៅរូបភាពងងឹតអាប់អួរមួយអង្គការ Equal Rights Trust មានមូលដ្ឋាននៅក្នុងទីក្រុងឡុងនឹងវិទ្យាស្ថានសិក្សាអំពីសិទ្ធិមនុស្សនិងសន្តិភាពនៃសាកលវិទ្យាល័យ Mahidol ក្នុងទីក្រុងបាងកកបានរៀបរាប់ដោយល្អអន់តាមរយៈការផ្ដល់សក្ខីកម្មដោយផ្ទាល់នឹងសេចក្តីសំភារជាមួយពួកមន្ត្រីអំពីការរឹះអើងច្រើនស្រតត ប្រជាជនពួកជនអំបូររ៉ូហਿੰយ៉ាដែលជាក្រុមជនអ្នកកាន់សាសនាអ៊ីស្លាមមានដានកំណត់មួយច្បាស់លាស់នៅក្នុងប្រទេសមីនម៉ាដែលគេស្គាល់ថាជាប្រទេសភូមិដែននោះពួករ៉ូហਿੰយ៉ាជាក្រុមមនុស្សគ្មានរដ្ឋពួកជនទាំងនេះដែលបានចាក់ចែងពីប្រទេសភូមិដែនទៅកាន់ប្រទេសថៃនិងប្រទេសម៉ាឡេស៊ីគ្មានឋានៈផ្លូវច្បាប់ទេ។អ្នកស្រី Dimitrina Petrova ជានាយិកាប្រតិបត្តិនៃអង្គការ Equal Rights Trust we can confirm what we have actually suspected but we are now quite confident in it យើងអាចបញ្ជាក់ថាពិតអំពីអ្វីដែលយើងបានសង្ស័យក៏ប៉ុន្តែនៅពេលនេះយើងមានការទុកចិត្ត davantage ថាក្រមជនអំโบរ៉ូហ៊ីងយ៉ាប្រハ័យជីធិដ្ឋនៅក្នុងចំណោមសក្តុមដែលមានការរើសអើងជាងគេបំផុតក្នុងពិភពលោកសិទ្ធិការីកាមួយដែលបានទឫពផ្សព្វផ្សាយការពិភាក្សាសក់បានពីនិតមើលស្ថានភាពក្រមជនអំโบរ៉ូហ៊ីងយ៉ានៅក្នុងប្រទេសថៃ ដែលបានចូលក្នុងបរិ چ ិនាចៈនេះតាមสมុតនិងតាមដីគូបើតាមពួកមន្ត្រីថៃថាជួនប្រមាណ2000អ្នកក្នុងบណ្ដាពួកជនអំโบរ៉ូហ៊ីងយ៉ាទាំងនេះដែលបានត្រូវខំខាំងចាប់តាំងពីឆ្នាំដើមមិញមកក្នុងឋានៈជាជនអន្តរប្រវេសន៍ខុសច្បាប់បានត្រូវយល់ឃើញថាបានរត់គេចខ្លួនក៏ប៉ុន្តែអ្នកស្រីពីត្រូវ៉ាបាននិយាយប្រាប់ VOA ថាជនរ៉ូហ៊ីងយ៉ាច្រើនអ្នកបានត្រូវបកគលខ្លួន ដែលឲ្យពួកឈ្មួញកណ្ដាលដើម្បីធ្វើការជួញដូរមនុស្សនៅក្នុងប្រទេសថៃអ្វីដែលធ្វើឲ្យយើងមានការចាប់អារម្មណ៍ខ្លាំងគឺមានការខົບខិតខ្លាំងណាស់រវាងអញ្ញាថោថៃនិងបណ្ដាញពួកជួញដូរមនុស្សនៅពេលនេះប្រទេសថៃបានត្រូវគ្រប់គ្រងដោយក្រមព្រះសាស្ត្រយោធាមួយដឹកនាំដោយនាយករដ្ឋមន្ត្រីត្រូវតាំងតាំងគឺលោកប្រយុទ្ធច័ន្ទអ៊ូចា Look at that အက္ခယမြစ်ជាការកောင့်ตอบไทยរូបនេះបានធ្វើរដ្ឋប្រហារថ្មីថ្មីបំផុតក្នុងបរិချင်းិច្ចនេះកាលពីថ្ងៃទី22ខែឧសភារបាយការណ៍អំពីក្រុមជនអ៊ំาาบโ,โบរ៉យហਿੰយ៉ានៅក្នុងប្រទេសថៃនិងសេចក្តីរាយការណ៍ទី2អំពីស្ថានភាពនៃក្រុមជនទាំងនេះនៅក្នុងប្រទេសម៉ាឡេស៊ីបានអំពាវនាវដល់ប្រទេសទាំងពីរនេះឲ្យគោរពតាមតំលាប់ក្នុងច្បាប់អន្តរជាតិក្នុងការជួយជន់ភៀកខ្លួនទាំងអស់ សក្តានុពលនៃការកាន់ពីនេះនយោបាយថាប្រទេសថៃបានជម្រុញបញ្ហានេះទៅឱ្យប្រទេសម៉ាឡេស៊ីដែលជាទីដៅនៃការបងប្រាថ្នារបស់ពួករ៉ូហ៊ីងយ៉ាភៀជាច្រើនដែលបានចាក់ចែងពីប្រទេសភូមាមានប្រជាជនអ៊ំបូរ៉ូហ៊ីងយ៉ាប្រមាណ37000នាក់ស្ថិតនៅក្នុងប្រទេសម៉ាឡេស៊ីហើយមាន15000នាក់ទៀតកំពុងរង់ចាំការទទួលស្គាល់ថាជាជនភៀសខ្លួនដោយអង្គការសហប្រជាជាតិរដ្ឋាភិបាលនៃប្រទេសភូមាដែលជាប្រទេសមានប្រជាជនភៀសច្រើន ជំនណៈកាន់ព្រះពុទ្ធសាសនាចាត់ទុកពួករ៉ូហਿੰយ៉ាដែលភៀកចរានជំនណៈសាសនាអ៊ីស្លាមថាជាពួកជនផ្លាស់ប្តូរលំនៅឋានមកពីប្រទេសម៉ាគ្លេដេសក្រមសិទ្ធិមនុស្សខ្វល់ខ្វាយអំពីផែនការនៃប្រទេសភូមិក្នុងការដម្រូវឲ្យពួករ៉ូហਿੰយ៉ាទាំងអស់នៅក្នុងរដ្ឋរខាញឲ្យបញ្ជាក់អត្តសញ្ញាណរបស់ពួកគេថាជាប្រជាជនបេងកាលីឬប្រឈមមុខនឹងការជាប់គុកឃុំឃាំងរហូតនៅក្នុងជំរុំឃុំឃាំង អ្នកស្រ <|so|>> ីピトラនៅអង្គការ Equal Rights និយាយថាផ oh, ែន uh ការនេ also, yeah. ះម yeah. ិនអាចទទួលយកបានជាដាច់ខាត The criteria they have to pay in order to be provided with the prospect to integrate is to not be Rohingya to not be Rohingya អ្វីដែលពួកគេត្រូវបังខាតដើម្បីទទួលលទ្ធភាពចូលក្នុងសហគមន៍ប្រជារាភូមិគឺត្រូវលះបង់អត្តសញ្ញាណរហីងយ៉ា គឺម uhm ិនមែនជាអម្បោពិតប្រកັດរបស់ពួកគេទេហើយត្រូវទៅទទួលយកអតៈសញ្ញានមួយដែលអាញាធោភូមិវាកំពុងខិតខំព្យាយាមដាក់កំហិតខ្លាំងណាស់លើពួកគេគឺជាជនជាតិបង់កាលីហើយនេះគឺជាការខុសទាំងស្រុងការនេះគឺការបង្ខិតបង្ខំមំបាត់អតៈសញ្ញានរបស់មនុស្សមួយក្រុមមានតែការមួយចំនួនតូចទេដែលអាក្រក់ជាងនេះផែនការនេះដែលមានឈ្មោះថាផែនការសកម្មភាពសម្រាប់រត់រកខាន បានត្រូវកោតទាស់ខ្លាំងនៅខាងក្រៅបរតិភូមិកាដាឡៃអង្ការសហប្រជាជាតិសម្រាប់សកម្មភាពមនុស្សធម៌និយាយថាការរត់ត្បិតលឺចលនាដោយសេរីរបស់មនុស្សរាប់សែននៅក្នុងរដ្ឋរខាញ់នៃបរតិភូមិបានធ្វើឲ្យខូចខាតធ្ងន់ធ្ងរដល់សិទ្ធិមនុស្សជាមូលដ្ឋានរបស់ពួកគេក្នុងការទទួលម្ហូបអាហារការថែរកសុខភាពការសិក្សាអប់រំនិងការចិញ្ចឹមជីវិត លោកមានញៀងគំពុងទេសន័តការផ្សាយរបស់ BOA សំលេងសាររដ្ឋអាមេរិក200សតវត្សានី Washington ជាក្រានទូសវត្តមកហើយដែលលោកប្រាជ្ញឈួនមានកេរ្តិ៍ឈ្មោះល្បីល្បាញក្នុងអាជីពអ្នកជិងចបៃទោះបីជាសពថ្ងៃនេះក៏ដោយលោកបានចৌនិវត្តពីអាជីពនេះហើយក្តី ពន្តែឈ្មោះរបស់លោកនៅតែជាប់លើតម្ពល់ប្រវត្តិសាស្ត្រសិល្បៈខ្មែរតដែរញៀងវិញសុជាតានៃ VOA បានជួបសន្តានាជាមួយលោកប្រាជ្ញឈួននៅខេត្តតាកែវហើយធ្វើសេចក្តីរាយការណ៍នេះជូនដូចតទៅ។អ្នកឋាននៅ VOA ពន្តែកេសងេឲ្យដាររអ្នកជើងលបីបាយចំសាក់ របងអង្គួយនៅលើក្រែធ្វើអំពីឈើមួយនៅក្នុងភូមិត្រពាំងកក់ខេត្តតាកែវលោកប្រាក់ឈួនយកដៃទៅជិវជ្រွញរបស់គាត់ខាងឆ្វេងចាប់ខ្ទង់ចាបៃនិងដៃខាងស្ដាំកេះខ្សែចាបៃដងវែងនិងច្រៀងយ៉ាងស្ទាត់ជំនាញក្នុងសំលេងញាប់បន្តិចបន្តិចដល់លោកបានស្ដាប់ចាប់សម្ដីលីចាបៃសំណន់ដើមផ្លែកធ្វើអ របស់មិនមែនកោហតទេអាយុតែ78 plai នេះគឺជាចំរៀងដែលមិនបានក្រုံຕົកក៏ប៉ុន្តែលោកប្រាក់ឈួនបានចាប់យកពាកមកដើរៀបជាចុងជួនស្ទើរតែញីស្រួលជាងលើកដ៏ឥតមកដើរៀបលើគ្នាទៅទៀតតែកាសនេះបានចារឹកយ៉ាងច្បាស់ក្នុងអាជីពរបស់លោកជាអ្នកចំរៀងចាប់បីរយៈពេលជាង50ឆ្នាំ ថាកុំពុណទូចណធំជំនន់ដើមគេនិយមតាយ៉ាងឆ្លោមពេលលោកតាមិនទំនេររៀបរបពាកសម្តីដេញទៅបីមិនសូវឱកាសទេនាងអាយុ78ឆ្នាំលោកប្រាច់ឈួនជ្រុះថ្មិញស្ទើទាំងស្រង នៅសត្វតែថ្មិញក្រោម២៣%សម្រាប់ជួយតុបសម្លេងនៅពេលដែលគាត់ច្រៀងម្ដងម្ដងគាត់អង្គុយនៅក្នុងខ្ទមឆ្លឹកហាក់ដូចជារំងាប់នូវភាពចាស់ជរារបស់គាត់លោកបងហាញនៅสนามញញឹមមិនឈប់នៅពេលដែលចេញទៅហើយទឹកមុខលោកកាន់តែរីករាយនៅពេលឮសូរសម្លេងតះដៃបើទោះជាភ្នែកទាំងគូរបស់លោកមិនបានបើកឃើញក៏ដោយ នៅនឹងបើទរនទៅក្រមគ្រឿចាស់ហើយជៀងបានប៉នឹងហៅថាគ្រាន់បន្តិចប៉ុន្តែកៅពីនឹងអ្នកណាជួល3 4 5ខ្ញុំមើលណែចាប់កំណត់នៅខែតុលាឆ្នាំ1936លោកប្រាក់ឈួនជាកូនបើនៅក្នុងគ្រួសារកសិករដែលមានកូន6នាក់នៅក្នុងភូមិត្រពាំងក គុំខាវស្រុកត្រាំងខតាកៅអ្នកចម្រៀងចាប់បីវ័យជូរីរូបនេះពិការភ្នែកទាំងសងខាងតាំងពីអាយុ5ឆ្នាំដោយសាររកកញ្ជ្រិលអ្វីថាពិការភ្នែកមិនប៉ុន្តែលោកនៅអាចបែងចែកពេលថ្ងៃនិងពេលយប់និងអាចមើលឃើញព្រាលព្រាលនៅវត្ថុដែលនៅចិត្តនិងភ្នែកបានលោកប្រាច់ឈួនមានអាជីពខុសពីបងប្រុសទាំង4នាក់ ដែលធ្វើជាទីហ៊ាននិងបងស្រីម្នាក់ទៀតដែលជួយការងារស្រ័យចំការលោកចាប់ផ្ដើមរៀនចាប់ពីនៅអាយុ9ឆ្នាំពីឪពុកមេខាឪពុកម្នាក់ឈ្មោះប៉ៃដុបហៅចង្គម8តាមមេជីដូនមួយក៏ថាឱ្យពីការភ្នែកអញ្ចឹងរៀនយុបិអត់ចេះទេហ្នឹងកាយលូគាត់បើគាត់ថាយ៉ាងដល់រៀនរៀនទៅចេះមែន រីឯខាងបព្វធរអសរសាសវិញលោកជាកូនសិស្សរបស់លោកសងព្រះនាមអេតសែនក្នុងវត្តប្រម៉ព្រះសងបានបង្រៀនបង្រៀនបាលីចម្រៀងកំណាត់និងរឿងនីតិអសរសិលផ្សេងៗដល់រូបលោកដែលជាធ្វើឲ្យលោកសម្បោវាហានិងចេះដឹងផ្នែកអសរសាសបានច្បរ។ក្រៅពីរៀនចេះវិជ្ជានិងចបិដងវែងហើយទស្សនកិច្ចជនដំបងរបស់លោកគឺអ្នករួមស្រុកទាំងឡាយ។ លោកប្រាច់ឈួនគឺជាអ្នកចម្រៀងចាប៉ីដែលមានសម្លេងធំមូលក្រអួនប្រកបដោយទឹកដុំនិងភាពបិនប្រសាក់ក្រៅមកនៅឆ្នាំ1962លោកបានចូលរួមការប្រឡងប្រជែងដើម្បីជ្រើសរើសអ្នកចេះដឹងផ្នែកចាប៉ីដងវែងរបស់វិទ្យុជាតិហើយក៏បានឈ្នះការប្រកួតដោយទទួលបានចំណាត់ថ្នាក់លេខ1ក្នុងចំណោមអ្នកចូលរួមទាំង20អ្នកចាប់តាំងពីពេលនោះមក លោកក៏ចាប់ផ្ដើមច្រៀងដាក់វិសុទ្ធជាតិនៅឯភ្នំពេញខ្លឹមសារនៃចម្រៀងគឺត្រូវបានកំណត់ដោយចាងវ៉ាងវិសុទ្ធដែលក្នុងនោះច្រើនតែតាក់ទងនឹងប្រវត្តិសាស្ត្រនយោបាយនិងអ្នកល្បីល្បីជាច្រើននៅក្នុងសហប្រជាជាតិលោកបានមានប្រសាសន៍ថាការច្រៀងចប្បីតម្រូវឲ្យអ្នកច្រៀងចេះកំណាប់ពាក្យកាបនិងពាក្យជួនឲ្យបានច្រើនហើយចំពោះការដេញចប្បីវិញ គឺត្រូវចេះដេញឲ្យស្ទាត់នៅទំនុកចំរៀងទាំង7របស់ចាប់ៃដងវែងក៏ដូចជាប្រជាពលរដ្ឋកម្ពុជាដល់ទីទៀតដែរលោកប្រាក់ឈួនត្រូវពួកខ្មែរក្រហមចម្លៀសចេញពីភ្នំពេញទៅកានទីជនបទក្រៅមុខលោកបានត្រឡប់មកកាន់ស្រុកកំណើតនៅឯខេត្តកៅនៅទីនោះលោកត្រូវធ្វើខ្សែរលថ្ងៃលោកទទួលរងការគំរាមសម្លាប់ចោលប៉ុន្តែសំនាងល្អលោកបានរួចខ្លួនវិញ ពីកំគឺកៃកកចំហៅទៅសំឡាប់ដែរប៉ិនគេថាអ្នកធុំធុំគឺគេថាអានឹងមកចេះបាញ់ឯណាវើឈៀងនេះទៅបៃនឹងសំឡាប់វានាំចង្ហៃបដិវត្តយើងអីអញ្ចឹងទុកវាគង់វាងាប់ខ្លួនវាគេក៏បានគេថាអញ្ចឹង ក្រៅពីកម្ពុជាប្រជាធិបតេយ្យឬរបបខ្មែរក្រហមបានដួលរលំទៅនៅថ្ងៃទី7ខែមករាឆ្នាំ1979លោកប្រាក់ឈួនបានចាប់ផ្ដើមអាជីពជាអ្នកជ្រៀងចបៃឡើងវិញលោកបានត្រឡប់មកភ្នំពេញនិងបានជ្រៀងនៅក្នុងកម្មវិធីវិទ្យុជាតិកម្ពុជាក្រៅពីនេះលោកក៏បានទទួលការអញ្ជើញឲ្យទៅជ្រៀងក្នុងកម្មវិធីផ្សេងផ្សេងទៀតដែរ បច្ចុប្បន្នលោកប្រាក់ឈួនមានកូនចំនួន5នាក់ក្នុងនោះមាន3នាក់ដែលរស់នៅជាមួយគាត់មួយជីវិតរបស់លោកកាន់ចាប់ទៅជាប្រចាំហើយដោយសារភាពល្បៃលបាយរបស់លោកលោកត្រូវបានគេអញ្ជើញទៅជិះនៅតាមខេត្តនិងរាជធានីមួយចំនួនដូចជាខេត្តរតនគិរីមុនដូគិរីឧត្តរមានជ័យនិងរាជធានីភ្នំពេញជាដើមលើកពីនេះតទៅទៀត លោកក៏ធ្លាប់ទៅបញ្ចេញសំនាងនៅឯបរទេសផងដែរដូចជានៅសហរដ្ឋអាមេរិក2ដងប្រទេសបារាំង3ដងនិងទៅប្រទេសសិង្ហបុរីបានម្ដងចម្រៀងរបស់លោកមានជាកំ pl ែងខ្លះហើយភ ieck ច្រើនគឺផ្ដាល់ជាការអបរំលោកចូលចិត្តចម្រៀងរៀបរាប់ច្បាប់ស្រីនិងច្បាប់ផ្សេងផ្សេងហើយលោកចេះច្រៀងច្បាប់ក្រមងុយដល់ទៅ4ច្បាប់មិនតែប៉ុណ្ណោះ លោកនៅចេះតែបတ်ចម្រៀងភ្លៀមភ្លៀមស្របពេលនៅកំពុងច្រៀងទៀតផងហើយឃ្លៀវឃ្លងក៏ជួនគ្នាបានល្អទៀតប៉ុន្តែគួរឲ្យសោកស្ដាយដែលកូនកូនទាំង5របស់លោកប្រាក់ឈួនមិនបានរៀនច្របិយបន្តតํานိုင်းរបស់លោកទេខ្ញុំមកច្រៀងរបាក់ពេកមិនចង់ឲ្យគងគងចេះចុះឋានៈច្រៀង5ម៉ងនោះណាដែលច្រៀងឲ្យឈុកទៅបន្តិចបន្តិចទេច្រៀងអត់ព្រៀងអញ្ចឹងមិនបាននេះមិនយ៉ាង ប៉ុន្តែម្យ៉ាងវិញទៀតភិបមិនសុយតាក់ទាញនៃវិជាជីរឹងចៃបៃតំណងដែលសាការរោគកំរៃមិនសុយកាក់កော့យ៉ាងណាក៏ដោយលោកប្រាច់ឈួនក៏ឆ្លៀតបង្ហាត់បង្រៀនកូនសិស្សបានមួយចំនួនដែរប៉ុន្តែពួកគេមិនមាន្អ្វីដែរល្អដូចលោកទេសពថ្ងៃអ្នកចម្រៀងចៃបៃល្បៃល្បាញរូបនេះនោះនៅជាមួយនឹងក្រមគ្រូសានិងកូនទាំង3នាក់របស់គាត់ដោយសារវ័យជូរា លោកព្រំពតដៃរោគាជាច្រើនដូចជាជំងឺបេះដូងនិងជំងឺទឹកនោមផ្អែមលោកហាក់ដូចជាតួស្គល់នៅដំណាក់កាលចុងក្រោយនៃជីវិតរបស់ខ្លួនអាយុវែងពេកមិនទូលចិត្តនៅចង់តាបើមកចុះរីកយូរទៅល្អដែរពោះនៅធ្វើការគឺមិនកើតដែរ ពេញមួយជីវិតនៃអាជីពដោយប្រើសំលេងលោកប្រាក់ឈួនបានបានសល់ទុកនៅកិច្ចដំណែលជាមរតកស្នងជាច្រើនអាចារ្យនារាគេថតអោយនឹងគឺថាច្បាប់ក្រុមអោយ5ច្បាប់អាចារ្យចុងមួយច្បាប់ហើយណែសវណ្ណសាមមួយច្បាប់ពុទ្ធប្រវត្តិមួយច្បាប់រាមកេរមួយច្បាប់ហើយលោករត្យគុកលោកនោះពីចាំថ្ងៃតិចថ្ងៃចូលថ្ងៃຕົកពីចាំ តារាក្រហមដុលតាល់មិនណាតាគ្មានអីនៅសាល់បើទោះជាភៀបលបៃរន្ទឺនៃគេឈ្មោះរបស់โลกយ៉ាងនេះក្ដីក៏ភៀបលបៃលបាញ់នេះមិនបានផ្ដល់ឱកាសឲ្យโลกប្រាច់ឈួនសិទ្ធក្នុងជីវិតចុងក្រោយក្នុងភៀបជាអ្នកមានបានដឹកសិល្បៈកោសិល្បៈការរីបាយបុរាណជាច្រើនទៀតដែរអ្វីបើបាយនេះក្ដីក្ដីស្រឡាញ់វិស័យសិល្បៈ បានចាក់គ្រឹះយ៉ាងរឹងមាំក្នុងបេះដូងរបស់អ្នកចម្រៀងចបៃជើងចាស់រូបនេះស្ថានភាពក្នុងជីវិតចុងក្រោយលោកប្រាក់ឈួននៅតែបារម្ភចំពោះអនាគតសិល្បៈចបៃមួយនេះរបស់នេះជារបស់ផ្កែយើងបើសិនណាជាចៅឯងចេះថែរក្សាទុកអញ្ចឹងកុំអោយបាត់បង់ទៅព្រោះយើងស្តាយរបស់ម៉ែរាយការណ៍ពីខេតតាកែវនាងខ្ញុំវិញ្ញាណសាតា VOA ក្នុងការផ្សាយរបស់ VOA វិទ្យុសម្លេងសហរដ្ឋអាមេរិកនៅពេលយប់នេះសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរីការរបស់នាយកពលរដ្ឋមាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជំនាញពិភពលោកតតនេះលោកឈឹមសមេតសូមជូនពលរដ្ឋពិភពលោកសង្ខេបអង្គការ Oxfam ដែលជាទីភ្នាក់ងារជំនួយអន្តរជាតិមួយបានអំពីមនដល់ពួករដ្ឋមន្ត្រីការបរទេសសហភាពអរូបឲ្យຈັດវិធានការតែតាមទៀតដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺអ៊ីបូឡាដែលជាជំងឺមួយដែលអង្គការអុកស្វ៉មនិយាយថាអាចជាមហន្តរាយមនុស្សធម៌ពិតប្រាកដរបស់ជំនាន់យើងលោក Mark Goldring ប្រធានអង្គការសព្រស្ធរអង់គ្លេសនេះបានអំពីមនអំមានការបញ្ជូនទីហ៊ានប្រកាសនឹងពួកបុគ្គលិកប៉ែត ចរន្តតាមទៀតពីប្រទេសសេរ៉ាឡេអូនប៉ាទីហ្គីនេនិងប្រទេសលីបេរីយ៉ាដែលជាប្រទេសរងគ្រោះខ្លាំងជាងគេបំផុតដោយសារការរាតត្បាតនេះជំងឺនេះនៅក្នុងទ្វីបអាហ្វ្រិកលោកស្រី Ellen Johnson Sirleaf ប៉ាទីនេតប្រធាននៃប្រទេសលីបេរីយ៉ាបានមានប្រសាសន៍នៅក្នុងលិខិតចំហមួយទៅឲ្យទូរទស្សន៍នឹងវិទ្យុអង់គ្លេស BBC កាលពីថ្ងៃអាទិត្យថាការប្រយុទ្ធប្រឆាំងនឹងជំងឺ Ebola ជាការប្រយុទ្ធមួយដែលពិភពលោកទាំងមួយ ដែលពិភពលោកទាំងមូលត្រូវតែចូលរួមប្រយុទ្ធរួមគ្នា។វាហើយជនស៊ីវិលបួននាក់បានស្លាប់នៅក្នុងការប្រយុទ្ធគ្នាជាថ្មីរវាងកងកម្លាំងរដ្ឋភិបាលអ៊ុយក្រែននិងពួកទាមទារបំផែករដ្ឋនុំៀងទៅខាងរុស្ស៊ីនៅក្នុងផ្នែកកងកាយនីតិរបស់អ៊ុយក្រែនកិច្ចព្រមព្រៀងជួយបាញ់គ្នាទៅពីខែមុនបានត្រូវគរុប ដោយភៀកច្រើននៅក្នុងតំបន់នោះលើកឡើងតែនៅក្នុងទីក្រុង Donetsk ដែលជាសម្បុករបស់ពួកទាមទាបបំផែករដ្ឋនៅទីនោះកងកម្លាំងរបស់រដ្ឋាភិបាលក្រុង Kiev និងពួកបះបោរប៉ាតុកិច្ចគ្នាជារៀងរាល់ថ្ងៃដើម្បីដណ្ដើមការត្រួតត្រាលើចំណតយុទ្ធសាស្ត្រក្រុងនោះដែលគ្មានភៀកទីណាមួយអាចទាមទាអះអាងថាជារបស់ផងខ្លួនទីគេរំពឹងថាប្រទេសអ៊ុយក្រែននិងប្រទេសរុស្ស៊ី នឹងធ្វើការចរចាគ្នាជាថ្មីនៅសប្តាហ៍ក្រោយដើម្បីបញ្ចប់ការបះបោចច្រើនខែមកហើយរបស់ពួកទៀមទៀមបំបែករដ្ឋលំអៀងទៅខាងរុស្ស៊ីក្នុងបែកខាងកើតនៃប្រទេសអ៊ុក្រែនពួកប្រេសិតមកពីប្រទេសរុស្ស៊ីប្រទេសអ៊ុក្រែននិងសមាភិពអឺរ៉ុបនឹងជួបប្រជុំគ្នានៅក្នុងទីក្រុង Brussels លោកតេផាលភ្លឹកការនៃការបោះឆ្នោតការបិថ្ងៃពុទ្ធនៅក្នុងរដ្ឋភិនេនដីបង្ហាញថាគណៈបកផារាធិយ៉ាងចាណតាឈ្នះឆ្នោតដោយពង្រឹងការកាន់អំណាច របស់លោកនាយករដ្ឋមន្ត្រី Narendra Modi ដែលបានទទួលជ័យចំណេះយ៉ាងខ្លាំងក្នុងការបោះឆ្នោតជាតិកាលពី5ខែមុននេះការគ្រប់គ្រងច្រើនដល់គណៈបរាធិយាជនតាលើកគូបច្ចេកញខ្លួននឹងនាំឲ្យគណៈនេះបង្កើតរដ្ឋាភិបាលនៅក្នុងរដ្ឋ Haryana នេះបែកខាងជើងប្រទេសនិងរដ្ឋ Maharashtra ក្នុងផ្នែកខាងិចប្រទេសជាយុំឲ្យរដ្ឋទាំងពីរនេះ ជាកន្លែងមួយធំរបស់គណៈបកសមាជនិងគណៈបកជាសម្ពនមិត្តរបស់គណៈបកនេះលោកទីក្រុងមុំសំទុះទីក្រុងមុំបៃដែលជាមជ្ឈមណ្ឌលហិរានិទ្ធិរបស់ប្រទេសឥណ្ឌាស្ថិតនៅក្នុងរដ្ឋមហារាស្ត្រាហើយរដ្ឋហរ្យាណាជារដ្ឋមួយដែលមានការលូតលាស់ខ្លាំងនៅក្នុងប្រទេសឥណ្ឌា ការវិទីផ្សាយរបស់ VOA សម្លេងสหรัฐอเมริกาនៅវិលីព្រឹកនេះចាប់តែត្រឹមនេះ សូមអរលោកអ្នករងចាំស្ដាប់ការផ្សាយរបស់យើងខ្ញុំនៅវេលាយប់នេះពីម៉ោង8:30នាទីដល់ម៉ោង9:30នាទីតាមរលកវិទ្យុ25 32កំណត់សញ្ញា2និង190កំណត់សញ្ញា5មេត្រត្រូវនឹងកម្រិត11565 9325និង1575 kHz សូមអរលោកអ្នកបានប្រកបដោយសុភមង្គលគ្រប់ប្រការអារុនសុស្ដី This program has come to you from the Voice of America, Washington.